សូមជម្រាបសួរប្រជាកសិករខ្មែរទាំងអស់គ្នាថ្ងៃនេះខ្ញុំចែករំលែកទាក់ទងនឹងការធ្វើកសិកម្មចម្រុះម្ដងទៀតបងប្អូនដើម្បីលើកទឹកចិត្តឲ្យប្រជាកសិករខ្មែរហ្នឹងគាត់មកចាប់អារម្មណ៍ក្នុងការធ្វើកសិកម្មចម្រុះបែបធម្មជាតិបងប្អូនបងស្រីម្នាក់ជាជនជាតិថៃដែលគាត់ប្រកបមុខរបរការធ្វើកសិកម្មបែបនេះរយៈពេលច្រើនឆ្នាំមកហើយគាត់បានចែករំលែកបទពិសោធន៍ទាក់ទងនឹងការធ្វើកសិកម្មចម្រុះនិងការរៀបចំការធ្វើកសិកម្មចម្រុះបងប្អូននេះគឺការចិញ្ចឹមត្រីនិងការចិញ្ចឹមមាន់បងប្អូនរឿងប្លែកបន្តិចមានន័យថាគាត់បានចិញ្ចឹមមាន់នៅលើស្រះចិញ្ចឹមត្រីបងប្អូនបាទមានន័យថានៅពេលដែលមាន់ជុះលិមួកទៅបានធ្វើឲ្យត្រីហ្នឹងនៅខាងក្រោមហ្នឹងវាអាចធ្វើជាចំណីត្រីបានណាបងប្អូនហើយគាត់ក៏ដាំប្រភេទគេហៅថាចកអាសូឡាផងដែរចកអាសូឡាហើយនឹងការដាំជាប្រភេទស្មៅអ៊ីស្រាអែលណាបងប្អូនបាទអញ្ចឹងនៅក្នុងកសិដ្ឋានរបស់គាត់នេះគាត់បានដាំដំណាំច្រើនប្រភេទណាបងប្អូនបាទគឺមានដើមតបែកឬក៏ដើមខ្នុរបងប្អូនបាទអញ្ចឹងគាត់ដាំបានច្រើនមែនទែននៅក្នុងចំការរបស់គាត់នេះបងគាត់បានលើកឡើងថាការធ្វើកសិកម្មចម្រុះបែបនេះគឺយើងមានលក្ខណៈដាំប្រភេទគេហៅថាដើមឈើហូបផ្លែយូរអង្វែងនិងការដាំបន្លែដែលមានអាយុតិចបងប្អូនមានន័យថានៅពេលដែលគាត់ចាស់ទៅគាត់បានផលផ្លែចេញមកពីដើមឈើហូបផ្លែបងប្អូនបាទហើយនេះគឺការចិញ្ចឹមត្រីរបស់គាត់បងប្អូនការចិញ្ចឹមត្រីគឺល្អណាស់បងប្អូនអើយមើលឡើងល្វីមហ្មងបងប្អូននេះគឺជាប្រភេទត្រីអណ្ដែងបងប្អូនបាទហើយនេះក៏គឺជាការដាំដូងរបស់គាត់ដែរដូងគាត់មានផ្លែច្រើនបងប្អូនប្រភេទដើមឈើនៅក្នុងដីរបស់គាត់នេះបើតាមអ្វីដែលយើងបានមើលឃើញគឺគាត់គេហៅថាគាត់ប្រើប្រាស់ជីធម្មជាតិណាបងប្អូនបាទគាត់ប្រើប្រាស់ជីធម្មជាតិកែច្នៃចេញមកពីគេហៅថាស្លឹកឈើងាប់ហើយនឹងប្រភេទដើមរុក្ខជាតិតូចដែលសេះសល់នៅដីចការបស់គាត់ហ្នឹងគាត់បានយកទៅផ្អាប់ទុកហ៎បងប្អូនផ្អាប់ទុកហើយបន្ទាប់មកបានជាគាត់យកមកដាក់នៅក្នុងគល់ដំណាំដាំដុះរបស់គាត់នៅដីចកាបងប្អូនបាទអញ្ចឹងវាធ្វើឲ្យដើមឈើវាមានការលូតលាស់បានល្អបងប្អូនបាទបងស្រីគាត់បានលើកឡើងថាការធ្វើកសិកម្មនេះវារៀងហត់បន្តិចមែនតែគាត់បានសប្បាយចិត្តដោយសារគាត់ស្រឡាញ់ខាងវិស័យកសិកម្មបងប្អូនបាទឥឡូវគាត់កំពុងតែដាក់ទឹកឲ្យមាន់ហើយនៅដៃរបស់គាត់នេះគឺប្រភេទទឹកជីចលិនស៊ីបងប្អូនអានេះគឺគាត់ដាក់ដើម្បីឲ្យមាន់ផឹកហើយវាធ្វើឲ្យមាន់របស់យើងនឹងមានភាពរឹងមាំនិងធំធាត់បានល្អបងប្អូនបាទហើយសាច់ក៏លឿងដែរហើយនេះគឺបន្លែនៅក្នុងដីចការបស់គាត់បងប្អូនគាត់ជីកបន្លែហើយគាត់ធ្វើជាស្ពានគាត់មានកញ្ចុះបែបនេះគឺវាធ្វើឲ្យគេហៅថាអារម្មណ៍ស្រស់ស្រាយបងប្អូនអើយបាទហើយដំណាំដាំដុះនៅជុំវិញដីចការបស់គាត់ហ្នឹងច្រើនណាបងប្អូនមើលឃើញមានដើមតបែកមានដើមអីច្រើនណាបងប្អូនបាទអញ្ចឹងវាធ្វើឲ្យគេហៅថាការធ្វើកសិកម្មចម្រុះហ្នឹងវាអាចជំនួសគ្នាទៅវិញទៅមកបងប្អូនហើយគាត់ដាំដូចជាម្ដេងបាទបងប្អូនឃើញម្ដេងបងប្អូនម្ដេងដាំជាលក្ខណៈជាគុំអញ្ចឹងបងប្អូនបាទអញ្ចឹងវាល្អប្រសើរមែនតើហើយនៅក្នុងបន្លែនេះគាត់បានចិញ្ចឹមត្រីបងប្អូនបាទគាត់មិនធ្វើឲ្យគេហៅថាបន្លែទឹកអត់មានត្រីទេគាត់បានដាក់ត្រីជាច្រើនគីឡូនៅក្នុងមួយបន្លែបងប្អូនដើម្បីចិញ្ចឹមទៅទី1គឺបានផលពីវាផងដែរហើយបាទបងប្អូនមើលម្ដេងមកគាត់ណាបងប្អូនម្ដេងគាត់ល្អហើយបងប្អូនគាត់យកទឹកនៅក្នុងបន្លែនេះយកមកស្រោចបងប្អូនបាទហេតុអីបានជាប្រជាកសិករនៅប្រទេសថៃគាត់តែងតែជីកបន្លែបងប្អូនបាទវាមានអត្ថប្រយោជន៍ច្រើនណាស់បងប្អូនការជីកបន្លែនេះនៅពេលដែលយើងជីកបន្លែយើងចិញ្ចឹមត្រីវាបានគេហៅថាធ្វើឲ្យទឹកហ្នឹងវាមានលាមកវាមានជីវជាតិណាបងប្អូននៅពេលដែលយើងអាចយកទឹកហ្នឹងយកមកស្រោចជាមួយបន្លែស្រោចជាមួយនឹងគេហៅថាដើមឈើនៅជុំវិញហ្នឹងវាធ្វើឲ្យដើមឈើរបស់យើងហ្នឹងឬក៏បន្លែហ្នឹងវាមានគេហៅថាមានការលូតលាស់ឬក៏ល្អអញ្ចឹងបងប្អូនហើយនៅក្នុងបន្លែនេះបងប្អូនចាប់អារម្មណ៍ថាការជីកបន្លែរបស់
ប្រជាកសិករនៅប្រទេសថៃគេតែងតែក្រាលប្រភេទកស៊ូតង់បងប្អូននៅក្នុងបន្លាយទីមួយគឺជិះវាងនឹងការជ្រាបទឹកបងប្អូននៅពេលដែលយើងអត់ដាក់ជាកៅស៊ូតង់បែបនេះវាអាចយើងបូមទឹកចូលទៅមួយថ្ងៃពីរថ្ងៃវាស្រកវាធ្វើឲ្យយើងពិបាកក្នុងការគ្រប់គ្រងទឹកបងប្អូនអញ្ចឹងហើយបានគេដាក់កៅស៊ូតង់បងប្អូនបាទហើយគេជីកប្រភេទវែងបងប្អូនហើយមួយទៀតក៏គេសន្សំចៃដែរភាគច្រើនគឺគេជីកដោយដៃបងប្អូននៅក្នុងបន្លាយនៅក្នុងដីចការបស់គាត់ណាបាទគេជីកជាដៃបងប្អូនដៃនៅពេលដែលយើងជីកដៃវាស្អាតតោះតែយើងវារៀងហត់ណាបងប្អូនហត់បន្តិចបាទនឹងហើយគឺជាការធ្វើកសិកម្មចម្រុះហើយអ្វីដែលខ្ញុំបានចែកម្លែកហ្នឹងភាគច្រើនខ្ញុំចែកម្លែកទាក់ទងនឹងការធ្វើកសិកម្មចម្រុះព្រោះកសិកម្មចម្រុះយើងធ្វើទៅវាមានភាពចំណេញច្រើនបងប្អូនបាទបងប្អូននៅឃើញនៅក្នុងបន្លាយនេះនៅក្នុងបន្លាយនេះគាត់បានដាំជាកាផ្លោកបងប្អូនកាផ្លោកហ្នឹងគឺបើយើងដឹងពីអត្ថប្រយោជន៍វាមានន័យថាវាក៏មានអត្ថប្រយោជន៍ច្រើនដែរបងប្អូនប្រភេទស្លឹកវាហ្នឹងក៏យើងអាចយកទៅធ្វើជាចំណីមាន់ផងដែរស្លឹកណាបងប្អូនមកហើយប្រភេទឫសហ្នឹងក៏យើងអាចយកមកធ្វើជាជីកំប៉ុស្តដាក់នៅក្នុងគុំដំណាំដាំដុះរបស់យើងផងដែរបងប្អូនបាទអញ្ចឹងវាមានសិតតែមានអត្ថប្រយោជន៍ហើយនៅក្នុងបន្លាយនេះបងប្អូនឃើញបន្លាយសុទ្ធតែត្រីប្រភេទត្រីក្រហមបងប្អូននៅប្រទេសថៃគេចូលចិត្តបរិភោគប្រភេទត្រីឡាប់យ៉ាបងប្អូនបាទអញ្ចឹងគេចូលចិត្តចិញ្ចឹមប្រភេទត្រីឡាប់យ៉ាហើយប្រភេទត្រីឡាប់យ៉ានេះក៏ស្រួលចិញ្ចឹមដែរបងប្អូនបាទហើយនេះគាត់កំពុងតែព្រាយចំណីបងប្អូនចំណីនេះគឺចំណីដែលគាត់ធ្វើដោយខ្លួនឯងបាទគាត់បានយកសារធាតុផ្សំធម្មជាតិនៅក្នុងដីចការបស់គាត់ហ្នឹងកិនជាចំណីបងប្អូនបាទអញ្ចឹងគាត់ប្រើប្រាស់ជាចំណីធម្មជាតិទៅដល់ត្រីរបស់គាត់បាទមើលបងប្អូនឃើញដូចជាតបាយរបស់គាត់នេះគឺវាចាប់ដើមផ្លែហើយបងប្អូនផ្លែច្រើនដើមបងប្អូនគេគាត់ដាំច្រើនបែបនេះគឺគាត់ថាតបាយមិនខ្វះទេទីផ្សារបងប្អូនមានន័យថាឲ្យតែយើងបានផលគឺខាងលក់ម្ជូរលក់ស្វាយលក់មកកាក់អីហ្នឹងគេនឹងតាក់ទងឬក៏គេមកទិញដល់ចំការរបស់គាត់ហ្នឹងបងប្អូនដោយសារគាត់ធ្វើកសិកម្មនឹងច្រើនឆ្នាំមកហើយដល់អញ្ចឹងគាត់មានទីផ្សារបងប្អូនប៉ុន្តែការធ្វើដំបូងបងប្អូនគាត់អត់ដែរបានគិតទៅលើទីផ្សារទេដោយសារគាត់ស្រឡាញ់ខាងវិស័យកសិកម្មគាត់ចូលចិត្តធ្វើបងប្អូនអញ្ចឹងគាត់ដាំឬក៏ចិញ្ចឹមលក្ខណៈគ្រួសារអញ្ចឹងបងប្អូនដល់ពេលគាត់ចិញ្ចឹមដាំលក្ខណៈគ្រួសារគាត់ហូបប្រចាំថ្ងៃអញ្ចឹងទៅដល់ពេលគាត់ហូបអត់អស់ឬយ៉ាងម៉េចទៅឃើញប្រជាពលរដ្ឋនៅក្បែរហ្នឹងគាត់ឃើញគាត់ចាប់អារម្មណ៍គាត់មកទិញមកអីចឹងទៅបង្កើតជាទីផ្សាររហូតមកដល់សប្តាហ៍ថ្ងៃហ្នឹងបងប្អូនអញ្ចឹងបងប្អូនដែលស្រឡាញ់ខាងវិស័យកសិកម្មបងប្អូនមិនចាំបាច់គិតលើទីផ្សារជាមុនទេបងប្អូនតែគិតលើទីផ្សារមុនវាធ្វើឲ្យយើងមិនចង់ធ្វើមិនចង់ចិញ្ចឹមទេទីមួយបើសិនយើងគិតថាយើងដាំយើងចិញ្ចឹមនេះដើម្បីតែផ្គត់ផ្គង់គ្រួសារយើងជាមុនសិនទៅបងប្អូនបាទតែយើងផ្គត់ផ្គង់ទៅវាលឹះលប់សល់ចាំយើងលក់ទៅលើទីផ្សារបាទនេះហើយគឺការធ្វើកសិកម្មចម្រុះបងប្អូនប្រភេទនៅដីចកាមកគាត់ហ្នឹងគឺគាត់ដាំច្រើនបងប្អូនមានទាំងចេកមានទាំងអីហើយចេកនេះខ្ញុំចែកម្លែកពីដើមចេកបងប្អូនដើមចេកយើងអាចវាមានអត្ថប្រយោជន៍ច្រើនណាបងប្អូននៅពេលដែលយើងកាប់ស្លឹកវាហ្នឹងស្លឹកក៏គេយកអាចធ្វើជាជីកំប៉ុស្តបានដែរហើយដើមមកវាហ្នឹងបើសិនជាយើងចិញ្ចឹមជូកចិញ្ចឹមមាន់ក៏យើងអាចគេហៅថាធ្វើផ្អកដើមចេកបងប្អូនផ្អកដើមចេកគេហាន់ដើមចេកទៅគេផ្អាប់ជាមួយនឹងប្រភេទស្ករល្ងណាដាក់ពាងផ្អាប់បងប្អូនបាទហើយប្រភេទស្លឹករុក្ខជាតិដែលវារុះនៅលើដីចកាហ្នឹងក៏យើងអាចយកទៅកែច្នៃធ្វើជាជីកំប៉ុស្តបានដែរបងប្អូនសូម្បីតែស្មៅដែលយើងកាត់នៅដីចកាហ្នឹងក៏វាជាជីកំប៉ុស្តដ៏ល្អប្រសើរដែរមានន័យថាបងប្អូនត្រូវដឹងថាចេះធម្មជាតិវាជំនួសដោយធម្មជាតិបងប្អូនកែច្នៃដោយធម្មជាតិបើសិនជាយើងយល់ដឹងទាក់ទងនឹងកសិកម្មចម្រុះបែបហ្នឹងបងប្អូនយើងធ្វើកសិកម្មអត់សូវចំណាយទេបងប្អូនតែយើងអត់សូវយល់យើងចំណាយឥឡូវខ្ញុំលើកឧទាហរណ៍ថាការចិញ្ចឹមមាន់មួយបើយើងអត់បាន
ដាំប្រភេទចុះអាសូឡាឬក៏យើងមិនបានដាំជាកាផ្លោកបើសិនជាយើងដាំមិនបានជាចេកអញ្ចឹងយើងនៅពេលដែលយើងអត់ចេះយើងចាំមន់យើងត្រូវការទិញចំណីពីផ្សារបងប្អូនបាទទិញចំណីសម្រាប់ពីផ្សារយកមកចិញ្ចឹមអញ្ចឹងណាឬក៏ទិញស្រូវគេបើសិនជាយើងអត់បានធ្វើស្រូវអញ្ចឹងបងប្អូនអញ្ចឹងវាធ្វើឲ្យយើងចំណាយច្រើនណាបងប្អូនប៉ុន្តែបើសិនជាយើងដាំដូចខ្ញុំបានលើករៀបរាប់ខាងលើមកអញ្ចឹងយើងអាចដាំប្រភេទចុះអាសូឡាអញ្ចឹងទៅបងប្អូនបាទចេកអញ្ចឹងទៅយើងខ្មុកបញ្ចូលជាមួយនឹងកន្ទុអីអញ្ចឹងទៅបងប្អូនអញ្ចឹងការចិញ្ចឹមរបស់យើងវារឿងយូរបន្តិចមែនប៉ុន្តែយើងមិនសូវជាចំណាយទេបងប្អូនបាទអត់សូវជាចំណាយហើយមួយទៀតយើងបានចិញ្ចឹមបានធម្មជាតិផងដែរបងប្អូនអញ្ចឹងបងប្អូនត្រូវធ្វើដូចគាត់បងប្អូនត្រូវធ្វើដូចគាត់ទៅយើងអាចបង្កើនផលបានដែរបងប្អូនអើយអានេះហើយគឺជាហៅថាគំនិតនៃការធ្វើកសិកម្មបែបចម្រុះណាហ្នឹងហើយសូមលើកទឹកចិត្តបងប្អូនទាំងអស់គ្នាដែលជាប្រជាកសិករខ្មែរបងប្អូនត្រូវស្វែងយល់អំពីគេហៅថាកសិកម្មឲ្យបានច្បាស់ជាមុនសិនបាទឲ្យបានច្បាស់ជាមុនសិនថាការរៀបចំការធ្វើកសិកម្មចម្រុះហ្នឹងវាចំណេញយ៉ាងម៉េចបាទបន្ទាប់មកបានจึงចាប់ផ្ដើមរៀបចំទីតាំងដីទំនេររបស់យើងឬក៏ដើម្បីដាំប្រភេទដើមឈើឬក៏ចិញ្ចឹមសត្វបង្កើនផលបងប្អូនបាទដើម្បីគេហៅថាធ្វើឲ្យជីវភាពរបស់យើងហ្នឹងល្អប្រសើរបងប្អូនតែយើងបានរៀបចំប៉ុណ្្នឹងហើយបងប្អូនអើយគឺចំណូលចាប់ផ្ដើមកើតចេញហើយចំណូលបងប្អូនមើលតែដើមគេហៅថាដើមម្ដេងបងប្អូនបងប្អូនបានរៀបចំដើមម្ដេងឲ្យបាន50ឬក៏70គល់20គល់30គល់ប៉ុណ្ណេះបងប្អូនគឺលុយបងប្អូនបាទហើយដូចជាសក្តិក៏ដោយសក្តិក៏សួរដាំដែរបងប្អូនហ្នឹងហើយយើងគួរតែចាប់ផ្ដើមទាំងអស់គ្នាប្រជាកសិករទាំងអស់គ្នាយើងមើលវីដេអូដើម្បីបង្កើននៅគំនិតកសិកម្មដើម្បីយើងបង្កើនផលនៅគេហៅថាដីចការបស់យើងឬក៏ដីភូមិរបស់យើងនៅតាមផ្ទះរៀងខ្លួនណាបងប្អូនហ្នឹងហើយសូមលើកទឹកចិត្តឲ្យប្រជាកសិករទាំងអស់គួរតែចាប់ផ្ដើមធ្វើទាក់ទងនឹងការធ្វើកសិកម្មចម្រុះបាទហើយជាចុងបញ្ចប់ខ្ញុំសូមអធិស្ឋានដល់បងប្អូនទាំងអស់គ្នាបើសិនជាការលើកឡើងការបកស្រាយទាក់ទងការធ្វើកសិកម្មចម្រុះមានការខុសឆ្គងឬក៏លើសលួសពាក្យសម្ដីណាមួយសូមអធិស្ឋានដល់បងប្អូនទាំងអស់គ្នាហើយខ្ញុំនឹងព្យាយាមចែករំលែកទាក់ទងបទពិសោធន៍ផ្ទាល់ខ្លួនឬក៏បទពិសោធន៍នៃប្រជាកសិករថៃដែលឬក៏ប្រជាកសិករខ្មែរដែលគាត់ធ្វើកសិកម្មនិងយកមកចែកជូនដល់បងប្អូនទាំងអស់គ្នាបន្ថែមទៀតបាទសូមអរគុណ